Dai. Hello. ណាថ្ងៃនេះគឺជាថ្ងៃយើងសិក្សារៀនសូត្រនៅធម៌វិន័យវត្តស្វាយយូរ៉ាថ្ងៃគៀ10កើតខែបុស្សពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី15ខែមករាឆ្នាំ2019ដែលថ្ងៃនេះគឺចាំឲ្យគុណចិត្តសូត្រធម៌អង្គមេបងមេបើណាដល់មុនមើលមើលអង្គចេញទៅពូថ្ងៃមុននេះមុនសូត្រធម៌មុនគេមើលចេញបានមកចំណិតមេហ្នឹងមកជម្រាបមេណាមុនហ្នឹងយេថាវរៈមហាតរាបរិបោរេបោរេទិសាកេរាកេរាបាទតើបួនតើបួនមែនចឹងតើសាកេរាផ្លូវតើមានផ្លូវតើទាំងឡាយមានស្ទឹងទន្លេមានទន្លេនិងស្ទឹងជាដើមមានទន្លេស្ទឹងជាដើមដល់ពេញសាកោតដល់ពេញតែញ៉ាំដល់ពេញតែញ៉ាំសាកោតគឺសមុទ្រអត់ពេញអត់ពេញព្រៀបអត់ពេញព្រៀបដូចម្ដេចអេវម៉ែដូចម្ដេចម៉ាញ់អេវម៉ែតើស្រួលចាញ់ហ្នឹងណាគួយចាំហ្នឹងនៅបងអមកពីពុកលែងមានធោះអីណាបន្តិចចេះសាពីទីយ៉ាងហ្នឹងចេះមើលសូសាពីទីយ៉ាងមើលសូពីអ្នកអង្គឈៀវអូពីអង្គងទៅសាពីទីយ៉ាងសាពីទីយ៉ាងវេវ៉ាចាចាប់ធោះវិមានកម្លាំងដូចមើលសាពីទីយ៉ាងវេវ៉ាចន្ទសូឲ្យវាមានកម្លាំងទីយ៉ាងវេវ៉ាចន្ទតសូមឲ្យចម្រៃទាំងពងទាំងឡាយប្រាចាញ់គឺថាចូលឲ្យជាវិញចេញឆ្ងាយទៅសាបរោកោវិញ្ញាណសន្តោសូមឲ្យរកទំពងរបស់អ្នកវាសាច់ស្បើទៅមេតេពវេខ្វាន់តរាយយ៉ាអន្តរាយកំបីមានដល់អ្នកឡើយសុខៃទីឃាយុកាពវេសូមឲ្យអ្នកជាបកលមានសេចក្តីសុំមានអាយុវែងពវេតនស័យលេសនេចានវត្តបច្ច័យយានាចន្តារោហំមានវឋានតអាយុវណ្ណាសុខំពលំផលគឺពោទាំងឡាយ4ប្រការគឺអាយុមួយពោសម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមៃចម្រើនអង្គកាយជានៃដល់អ្នកដែលមានសេចក្តីអង្គកាយស្វាយបង្គំដល់រតនត្រ័យជាប្រកតីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បកលដែលជានឹងមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាំប្រតិជា
ណាបាទចេះសូត្រចប់បើអង្គភីអង្គភីវិទ្យាអង្គឈាមរៀនធ្វើអីលោកណារៀនពីហុំរៀនពីហុំអញ្ជើញសន្តាអញ្ជើញសន្តាបើសូត្រពីហុំនឹងពីអង្គនោះចុះពីហុំសហសាមិភិណាមិតសាវតន្តាំគ្រីមេខលាំងអនិតខរសសេនមិរាងទៀនេតិធម្មវិទិនេចិត្តវាមនន្តោតន្តេចសាទេវតតេជាយមៀងកលៀននិព្វមនន្តលោកាចារ្យរមៀចិនមោហន្និមិនតែមួយបន់កសត្រាបុណ្យានេជីគ្រីមេកលជាកញ្ញាមេប្រពសធិប្រងដានិសេណាបុទ្ធនៅកសំសៀនដោយធម្មពីទីទេបរមៃជាប្រទៀនរមៀចិនក្រុងញៀនប្រណកាយបៃបន់ទីរីជាយមងគលចមេដានិរោធគ្នាដោយតែជាជ័យយារជាមេគ្រិណោហំមេរីតិរេកមេតិយោចិត្តសាបរតង្ខរំបណាលវេកមេខមេតតយាខាងខន្តេសតង្កវិទិនាចិត្តវាមនន្តោតន្តេចសាមេតតេជាមៀងកលៀននិព្រមនន្តបណិយាការចេញលវេជាខោខើរងរមតាំងនៅក្នុងកន្តេកសាចារហតអរិយត្រៃប្រជិនស្រីត្រយតនាក្រៃនៃក្រមេរៀងមកធម្មសម្ពោធិដោយព្រះពិធីញានត្រង់ទុំមានដោយខាងតៃញាញចន្ទអសូរៃអនុជោជវន្តេរីជាយមងកោចមេដានដែលរលគ្នាដោយតែជាជ័យញាញជាអានវជាហោណាឡាហេរិកជីវរាងអត្តមតពោតាំងទាវេកញ្ញាកវិសន្ន័យថសទេរណំតាំងមេតាំពុសេកវិទិនេចិត្តវាមនន្តោតន្តេចសាមេតតេជាយមងកលៀននិព្រមនន្តបញ្ញនស្រីចញ្ញមរៃមុណាឡាហេរិវេកជាតមហាចុពេងពេងសាហាចកែក្រៃនិព្រមពេជាកំពេញមន្តោចត្រពេញកម្មកម្មអសេណៃដោយព្រះពិធីស្រោសតកអំគឺបារមីមេតាប្រជញ្ញស្រីញ្ញមរៃអជ្រះថ្លារីជាយមងកោចមេតានិរោធនេដោយតែជាជ័យជាប្រជញ្ញាលគិរីអោខានកានគិមេតេហានថាសទិរណន្តាំងធាវន្តយោចនបតាំងកលិមាលវន្តាំងអន្ធីពិសាំងកតមេណោចិត្តវាមនន្តតន្តេជាសាទវតតេជាយមងកលៀននិព្រមនន្តលោកត្រៃមនមានព្រះមន្តានបណ្ឌកត្រៃមានប្រតិទ្យបដិហាចាញ់ចោអង្គលីមាមានកំឡងគឺព្រះដៃនៃមនោតែកនកម្មមតចានជាមាល័យអង្គអាចកំណាយក្រៃក៏មានដៃស្ទប់រហាកម្មដែរឯក្រលីតែញមនីសត្រាចាចងងាយប្រកណ្ដាកំណាប់ពេកបយតនារីជាយមងក៏ចមេតានិរោធនេដៃតែជាជ័យជាពិជាអង្គលីមាកាត្បានៃការចមតរាងឯបេកាពីនេយេចាញ់ចាយតនចវិជ្ជាណាងចិត្តកាយមាឆេសន្តេនសោកវិទិនាចិត្តវាមនន្តោតន្តេចសាហេតុតេជាយមៀងកលៀននិព្រមនន្តព្រះភាងចាញ់គ្រពៀននិចាញ់ចាអំពើធ្វើដូចជាសេមិកោចចាគុំយងឈើយងឈើធ្វើជាកូនខំប្រគលពត្រាគោព្រះបុញ្ញាកានោដសមាចពីទីរងមក
ាបេចាន់ដែលនិកណ្ដាចន្ទ្រស្រីចាញ់ចាចាញ់បារមីគឺស្វេចាំងបេសាចារីជាមង្គលចំមិនដល់មានរាល់គ្នាដោយតែចេញជាព្រះសាស្តាសេចាញ់ចាសាចាញ់វិហារយមតិសាចកវាតកេតងវាទាភិរោបច្ចមេណានតែអន្តពោតាំងបញ្ញាបតិបច្ចលិតោចិត្តវាមនន្តោតន្តេចសាភវតតេចយមៀងកលៀននៃព្រះមនន្តនេប្រែគ្រប់រស្នាដោយបញ្ញាសញ្ញាចកានជាមីក្រក្រាពុទ្ធវិន័យអាជាសិលាបងពិតត្រង់តង្កត់ចៃសរសាក្នុងណៃក្រៃលកំពោដោយតង់តង់បងកាត់មកងងិនអត់បអានពេលទេត្រង់ព្រះទ្រង់កំចាត់បងសុភីគឺតប្រទេគឺបញ្ញារីជាមង្គលចាំតាននរគ្នាដែរតែចិត្តជ័យយាព្រះញាសាចកានិក្រុនព្រះញាសាចកានិក្រុនព្រះញាសាចកានិក្រុននំព្រះញាសាចកានិក្រុននំតោបានន្តពុជិកេនិពុទ្ធាមហាថាងពតេនទេរពុជិកេនិតមេបយន្តោអន្ធូបតេសវិទិមេចិត្តវាចិត្តវាមនន្តោតំតេចសាពវេតតេជាយមៀងកលៀននិព្រមន្តនបត្រងញាណញមកលៀនមានអំណាចឲ្យខ្លែជានិករាជទៅមានជុខោចងឈ្មោះនំតោបាណានចិត្តមហានរិទ្ធិរងទថេតថេកៃត្រនងត្រង់ចែងដែរពិធីឈានគឺអាយុបាទេពិសេសដល់មកលៀនរនីអន្តរធានណាចុចាញ់ព្រះចេស្តារីជាយមង្គលចំមានដល់អ្នករាល់គ្នាដោយតែចេះចេះយាព្រះគឺព្រះពេទ្យវិញ្ញាណាអំតោគិអតតពុជិកេនិសតោតេហាតាំងប្រមាណវិសោតជិតិមន្តិតិកាពិធានាញាណាកតេសវិទិនាចិត្តវាមនន្តោតំតេចសាភវតតេចិយមៀងកលៀងនិព្រមន្តបង្កោតំចេញមកប្រូនឈុំពេងកាំងសំពោតាអាត្មារត់ដោយដៃបបរិសន្ដៃកានអសរពឹងទុចិត្តគ្រឹងនមោមន្តចានកងព្រះសាមពុនមន្តលាលាបងប្រាំទ្រង់ឈ្នះដល់ពិធីអសវិសិសំរាមសំត្រូវសុសន្តានគឺព្រះញាប្រទេសណានជាយមៀងក៏ចំមែនដល់នៅរួមគ្នាដោយតែចេះចេះយាព្រះយុមៀអត់មានមកអេតាពពតតែជាយមៀងកិលអាទគាថាយោវាចណោតនិតនេសរតេមេតន្តិហេតបាននេកវិវិធាឧបាទវិនិមលខាងសុខាងអធិកមេយនរោសបញ្ញាយោនរោចណៃណាក៏បញ្ញាប្រក្រៃជាឧស្សាសន្ទានសិសរំលឹកព្រះធម៌ថ្លៃគាថាដើម្បីបាននេះកំណត់គឺពុទ្ធចៃខំសោសបសំថ្ងៃកែមានកលជានិរន្តរសោរនិជន់នុងដងរោគអាសន្នឧបទ្រពបាណេះលន់ជាប្រការផ្សេងផ្សេងផងនឹងដល់ទុកសែនសានគឺនៅពៀងសកលឡងលែងតំទាំង4កងដោយពុទ្ធចៃមកកលនិងបានហរះគួចុះដល់ណែនៅអង្គណាទៀតបាទនៅកណានឹងចាប់ផាណៅណែពីអ្នកអង្គផាពីពីអង្គសូនអតតោចាតរកតោអាកេអ
ោវេបសានណានអាកេអធិមៀងវិជាណតាំងអាកេពនទេបសានណានាងទាខណៃយេអនុតរេអាកេធិមេបសានណានាងវីរគូបសមេសខេអាកេសង្ខេបសានណានាងបញ្ញខេតេអនុតរេអាគិស្មង្គានាងតេតតាំងអាគាំងបញ្ញងបវរតេតេអាគាំងអាចិជវានណោចិយសោកេទសខាំងបលាំងបុណ្យដប្រសារមែងចម្រើនអាយោនដប្រសាផងសម្បល់កាយដប្រសាផងយួសាងដប្រសាផងកេឈ្មោះដប្រសាផងសេចក្តីសងដប្រសាផងកម្លាំងដប្រសាផងរមែងចម្រើនដល់ជន់ទាំងឡាយដែរដឹងច្បាស់នៅធរដប្រសាហើយជាអ្នកជ្រះថ្លាក្នុងវត្តអង្គប្រសើរដោយពិនដែលជ្រះថ្លាក្នុងប្រពន្ធជាបកលប្រសើរលើលំជាទាខណៃយបកលរោអ្នកណាមួយឲ្យស្មើនឹងព្រះអង្គគ្មានដែលជ្រះថ្លាក្នុងព្រះធម៌ប្រសើរជាធរងោបោនៅរាគាតិកលាយជាធរនាំមកនៅសេចក្តីសំដានអ្នកប្រតិបានដែលជ្រះថ្លាក្នុងព្រះតង់នៅប្រសើរជាស្រែបនរោស្រែបនដែលទានឲ្យក្រៃលែងជាងគ្មានដែលជាអ្នកឲ្យនៅប្រសើរអគាសទាតាមេធាវីអកធម្មសម្មាហេតុបកលមានប្រាជ្ញាដែលមានចិត្តកលទៅក្នុងធម៌ដ៏ប្រសើរហើយជាអ្នកឲ្យនៅទានដល់បកលប្រសើរទេវភូតោសោវេអាកបតតបមតតែងតែនឹងបានទៅហើយជាទេវតារមណោករមែងបានដល់នៅភាវីជាអ្នកប្រសើរហើយរីរាយសាបាយគឺចាតែថ្ងៃនេះគឺជាថ្ងៃយើងត្រូវសិក្សាព្រះធម៌ព្រះវិន័យណាបន្តដោយមកដល់ថ្ងៃអង្គារ10ខែខែបុកពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី15ខែមករាឆ្នាំ2019ណាហើយយើងមុនរៀនគឺគុណចាស់បានស្វាធ្យាយនៅព្រះធម៌ខ្លះខ្លះណាជាការរំលឹកនៅមេរៀនណាគំឲ្យមានការភ្លេចទៅវិញផងនឹងក៏ដើម្បីឲ្យដោយថាយើងរៀនសូត្រចឹងទៅហើយវាមានលម្អគណាហើយវាមានលម្អខ្លះក្នុងការសិក្សារៀនសូត្ររបស់យើងនឹងបង្ហើយរៀនទៅថាវិន័យពេកធម៌ពេកណាហើយមានធម៌សូត្រធម៌អីខ្លះចឹងទៅមានលម្អខ្លះខ្លះស្ដាប់ទៅពីរោះណាគួរឲ្យជ្រះថ្លាញាយល់ចូលចិត្តនឹងធម៌អារបស់ព្រះមានប្រភេទហើយពេលមុនយើងបានស្ដាប់ណាតកតងរឿងរ៉ាវនៃសេចក្តីវិនិច្ឆ័យណាការវិនិច្ឆ័យ5យ៉ាងណាហើយកណាសម្ដែងខ្លះខ្លះរឿងរបស់បដាចារ្យថេរីណាតើតើរឿង
សេចក្តីវិនិច្ឆ័យចាញាតិមនុស្សយើងគ្រប់គ្នានឹងតែមាននៅសេចក្តីវិនិច្ឆ័យ5ប្រការនឹងណាមួយមិនថាទេតែជួបប្រទេសកិច្ចបំផុតជាមិនបានទាំងអ្នកបុប្ដីអ្នកដែលមិនបានបុប្ដីតែជួបប្រទេសនៅសេចក្តីវិនិច្ឆ័យទាំងអស់នេះក្រហមបបិចិត្តអ្នកមានអ្នកក្រសោកមើលពីបណ្ឌិតយ៉ាងណាតែជួបប្រទេសនៅសេចក្តីវិនិច្ឆ័យនេះការជួបប្រទេសនៅសេចក្តីវិនិច្ឆ័យនេះបើការណាយើងខ្វះនៅសតិណាជាគ្រឿងគុំក្រងហើយទៅជាបុគ្គលឆ្កួតលីលាណាឬក៏ប្រព្រឹត្តនៅអ្វីតាមចិត្តដែលយើងគិតដែលយើងទឹកចង់ធ្វើណាដោយអំណាចនៃលោភៈអូទាញខ្លះទៅដោយអំណាចនៃទោសៈណាអូទាញខ្លះទៅដោយអំណាចនៃមោហៈណាអូទាញខ្លះទៅម្ល៉េះហើយក៏ទៅប្រព្រឹត្តនៅទង្វើផ្សេងផ្សេងដោយភាពល្ងងខ្លៅរបស់ខ្លួននោះដោយមិនបានគិតថាអ្វីអ្វីក្នុងលោកនេះកើតឡើងត្រូវមានហេតុត្រូវមានបច្ច័យណាអ្វីណាដែលវាត្រូវកើតអ្វីនោះគឺវាត្រូវតែកើតអ្វីណាដែលវាត្រូវរលត់គឺវានឹងត្រូវរលត់ទៅតាមហេតុបច្ច័យនៃសភាវៈនោះណាមិនមែនយើងចង់បានបែបនេះហើយវាទៅជាបែបនេះតាមចិត្តដែលយើងចង់មិនយើងចង់បានបែបនោះបានបែបនោះតាមចិត្តដែលយើងចង់ក៏អត់ដែរមិនបែរចង់បានព្រឹកបានព្រឹកបានល្ងាចបានល្ងាចនោះទេណាអ្វីអ្វីវាកើតឡើងអាស្រ័យហេតុអាស្រ័យបច្ច័យរបស់វាណាពេលវេលាវាមានកាលកំណត់ធម្មជាតិបានតតែមកមានពេលព្រឹកពេលថ្ងៃល្ងាចយប់ណាកណ្ដាលអាធ្រាត្រព្រលឹមយ៉ាងណាគឺមានកាលមានពេលវេលារបស់វាធម្មជាតិបានតតែបានវិចិត្រមកហើយយើងគ្រប់គ្នានឹងរស់នៅក្នុងលោកនៃធម្មជាតិនឹងហើយណាក្នុងលោកនៃសភាវៈធម៌នឹងហើយអញ្ចឹងរឿងខ្លះហេតុខ្លះយើងត្រូវតែចេះសម្របខ្លួនណាឲ្យវាទៅតាមធម្មជាតិនោះនោះការសម្របខ្លួននោះឯងគឺមិនកើតនៅការក្តៅក្រហាយការអតិតេការកើតទុក្ខការបន្សុកចិត្តការថ្នាក់ថ្នាក់បតិឃៈការព្រួយចំបែកផ្សេងផ្សេងបើទោះបីជាមានរឿងដែលគួរឲ្យកើតទុក្ខមានរឿងដែលគួរឲ្យបន្សុកចិត្តក៏មិនខ្ជិលខ្វល់ជាមួយពីព្រោះយើងបានដឹងថានេះគឺជារឿងរ៉ាវនៅក្នុងលោកអប់រំខ្លួន
គ្រប់ព្រះអង្គគ្រប់គ្នាទាំងអស់ឲ្យទៅជាអ្នកបានយល់ដឹងផ្នែកខាងធម៌អារបស់ព្រះមានប្រភេទណារឿងអ្វីៗទៅក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងច្រើនប្រការខ្លួនយើងតែម្នាក់នឹងទៅត្រូលទៅគប់ដូចថាទៅត្រូវនៅរឿងរ៉ាវទាំងអស់ហ្នឹងដូចមិនដេញបានឃើញទេគឺថាខ្លួនយើងតែម្នាក់នឹងត្រូវរឿងសម្រាប់ខ្លួនយើងតែម្នាក់នឹងវាសឹងថាមិនបានណារឿងខ្លះគឺគប់ត្រូវវាស្ទើរតែមិនបានទ្រាំស្ទើរតែមិនបានហើយរឿងខ្លះគឺទ្រាំមិនបានតែម្ដងចង់ទ្រាំរឿងរ៉ាវទៅក្នុងលោកនេះច្រើនក៏គោក្ដីរឿងប្ដីរឿងប្រពន្ធរឿងកូនចៅបងប្អូនសាច់ញាតិណាអ្នកស្រុកភូមិផងរបងជាមួយអ្នកក្រៅស្រុកក្រៅភូមិណារឿងរ៉ាវក្នុងសង្គមទាំងមូលបែបណារឿងរ៉ាវនឹងវាមានច្រើនចាំយើងរៀនអប់រំខ្លួនយើងហើយធ្វើបានប៉ុណ្ណាប៉ុណ្ណឹងទៅណាកុំចង់បានច្រើនពេកវានាំក្តៅក្រហាយណាវានាំកើតនៅការអន្ទះតេកើតទុកមិនសុខចិត្តចំពោះរឿងរ៉ាវទាំងអស់នោះពេលណាដែលវាកើតឡើងដោយរឿងរបស់បដាចារ្យអញ្ចឹងណាដែលនិយាយពីថ្ងៃមុនហ្នឹងវិនិច្ឆ័យកូនវិនិច្ឆ័យប្តីវិនិច្ឆ័យឪពុកម្តាយបងប្រុសទ្រព្យសម្បត្តិរហូតដល់ខ្លួនឯងហ្នឹងវិនិច្ឆ័យចាក់ទៅសតិសម្បជាញ្ញៈរបស់ខ្លួនឯងហ្នឹងទៅទៀតណាដោយសារហេតុអីដោយសារតែការអប់រំចិត្តហ្នឹងមិនមានការអប់រំបណ្ដោយខ្លួនឲ្យទៅធ្លាក់នៅក្នុងអំណាចនៃកិលេសកិលេសហ្នឹងវារួមរឹកវាអូសទាញធ្ពក់ទៅរហូតដល់ធ្វើឲ្យខ្លួនហ្នឹងទៅជាវិសញ្ញ័យឈួតលីលាអញ្ចឹងទៅដោយការបាត់បង់នៅប្តីជាទីស្រឡាញ់កូនជាទីស្រឡាញ់មាតាបិតាបងប្រុសណាជាទីស្រឡាញ់ហើយយើងគិតមើលអ្នកណានៅក្នុងលោកនេះដែលមិនធ្លាប់ស្លាប់ប្តីនៅណាម្នាក់នៅក្នុងលោកនេះដែលមិនធ្លាប់ស្លាប់កូនស្លាប់ប្រពន្ធណាអានោះយើងគិតឲ្យបែរតែទៅណាអ្នកណាដែលមិនធ្លាប់បាត់បង់ឪពុកម្តាយសាច់ញាតិបងប្អូននោះនៅក្នុងសង្សារវដ្តនេះធ្លាប់ទាំងអស់សូម្បីតែខ្លួនយើងផ្ទាល់ហ្នឹងក៏ធ្លាប់បាត់បង់សាច់ញាតិបងប្អូនហើយជាទីស្រឡាញ់ជាទីពេញចិត្តយ៉ាងណាយ៉ាងណាធ្លាប់បាត់បង់ទាំងអស់មនុស្សដែលបាត់បង់ទៅហើយនឹងវាមានច្រើនណាស់ណាមនុស្សខ្លះនឹងស្រឡាញ់រាប់អានគ្នាចាក់ទឹកមិនលិចតែនៅតែអាចខ្លាចទៅជាសត្រូវបានមនុស្សខ្លះនឹងឯងស្រឡាញ់រាប់អានគ្នាចិត្តមួយថ្លើមមួយហ៊ានលះបង់ជីវិតដើម្បីគ្នានឹងគ្នាក៏ប៉ុន្តែទីបំផុតទៅគឺត្រូវបាត់បង់ណាគឺត្រូវបាត់បង់ទៅវិញគ្មានអ្នកណាម្នាក់បានទៅការមកទួតបានទៅការថិតថេរបានទៅការមិនប្រត់ប្រាស់មិននិរិះមិនបាត់បង់ពីសភាវៈនោះ
បានដែរទាំងក្រហមទាំងបព្វជិតនឹងក៏ដែរណាអញ្ចឹងក្នុងលោកនេះរឿងរ៉ាវគឺស្ថិតនៅក្នុងការសិក្សារៀនសូត្ររបស់